េឡើងយ៉ាងឃើញគឺឃើញអូខេឡើងខ្ញុំបានរាល់8អាយអាចខ្ញុំពាក់ទៅពាក់ចេញមកនៅទីនេះតើអីសោះខ្ញុំជឿថាដៃនេះគឺយើងមើលកាលាឆ្នាំ 70% អញ្ចឹងយើងសុំពាក់អាយចេញគឺអូខេអូខេនេះឡើយដល់បានអូខេឡើងខ្ញុំទៅតាមមកអញ្ចឹងមកតែខ្ញុំទៅបានខ្ញុំអត់ខ្លាចទេបើតែឯងដូចខ្ញុំពិបាកវាយតិចអូណាចូលដែរគឺខ្ញុំឈ្នះហើយខ្ញុំដាក់ធំមួយហើយនឹងហារោតើតើប្រព័ន្ធទេសាអូយមកខ្វះមកប៉ុនទៀតអូខេសំខាន់អូខេនឹងវាយបានហ្នឹងហ៎បានមកឃីលគុតសែតបដោយខ្ញុំមានខែមួយនេះអត់ខែទុនបានតែធីមไฟទេហើយមកអញ្ចឹងជំនោយវាយស្រួលទេអូខេខ្វះមួយអូខេតាមតាមគុណគុណតាមតាមជុំដល់មួយនៅកដាលមានអត់ដែរមានមានណូអូខេតាមជុំទៅយកបាក់ទៅមួយហ្នឹងបាក់ជាអត់អត់មានឡើយបាញ់តែ 80% ល្អខ្លាំងណាស់អូខេអាយអត់មានយោរទេអូខេឡើងមកគេមកផងដូចជាមានចាប់ដល់ឡាយឡត់នេះខ្ញុំជិះមិនចាប់ដល់ឡាយឡត់ថាគឺអូខេណាស់ណាស់គឺអាការៈThank you.
thịt giò cá mò tao đây nè, thịt giò chứ, cái này thu vào đây cả nhỉ.